ប្រាប់ហើយប្រាប់ទៀតថា trade តាមមកខ្លួនឯងភ្លើអញ្ចឹងគិតលេខមិនត្រូវចេះ trade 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 ចេះ trade មិនតិចតា trade រៀនអត់ចេះលេខអត់ចេះអក្សរបាទអញ្ចឹងវាតងនឹងវិធានបទកំពុងតែមានការវិជ័យវិញនេះគឺខ្ញុំអត់ចង់និយាយច្រើនទេសារខ្ញុំមិនជាអ្នកជ្រៅជ្រះអីអញ្ចឹងសូមជូនពាក្យមួយម៉ាត់ទៅបាទចំពោះអ្នកដែលមានចំណាប់អារម្មណ៍វិនិយោគឬក៏អីហ្នឹងមិនថាជា trading ឬក៏ការវិនិយោគវែងរយៈពេលវែងអីទេគឺសូមជូនពាក្យចាស់ពីដើមមក clear ទៅគាត់បានប្រាប់ថា never invest in a business you cannot understand ចឹងមកបកប្រែជាខ្មែរមកថាកុំវិនិយោគក្នុងវិស័យអាជីវកម្មណាដែលយើងមិនយល់អ្នកមិនយល់ឬក៏យើងបកប្រែឲ្យស្រួលយល់ជាខ្មែរថាកុំរកស៊ីនៅអ្វីដែលយើងមិនចេះអានេះយើងស្រួលយល់ជាភាសាខ្មែរបាទ